ឯកឧត្តមឧបនាយករដ្ឋមន្ត្រីប្រចាំការវង្សសីវិសុទ្ធអនុញ្ញាតឲ្យគណៈប្រតិភូមេធាវីអន្តរជាតិមកពី12ប្រទេសចូលជួបសម្ដែងការគួសមនាយកស្ដីការគណៈរដ្ឋមន្ត្រីកាលពីព្រឹកថ្ងៃទី9ខែឧសភាឆ្នាំ2024ឯកឧត្តមវង្សសីវិសុទ្ធឧបនាយករដ្ឋមន្ត្រីប្រចាំការរដ្ឋមន្ត្រីទទួលបន្ទុកទីស្ដីការគណៈរដ្ឋមន្ត្រីបានអនុញ្ញាតឲ្យគណៈប្រតិភូមេធាវីអន្តរជាតិមកពីប្រទេសចំនួន12ចូលជួបសម្ដែងការគួសមក្នុងអំឡុងពេលគណៈប្រតិភូមេធាវីអន្តរជាតិទាំងនេះបានអញ្ជើញមកប្រទេសកម្ពុជាដើម្បីចូលរួមសន្និសីទអន្តរជាតិក្រោមប្រធានបទការចែករំលែកឧត្តមមានវត្តដើម្បីផ្ដល់ជំនួយផ្នែកច្បាប់កាន់តែមានប្រសិទ្ធភាពនៅអាស៊ីគណៈប្រតិភូមេធាវីអន្តរជាតិមកពី12ប្រទេសនេះរួមមានប្រទេសម៉ាឡេស៊ីហ្វីលីពីនប្រ៊ុយណេគុយវ៉េតកូរ៉េខាងត្បូងជប៉ុនឥណ្ឌាកាហ្សាក់ស្ថានរុស្ស៊ីអាល្លឺម៉ង់សហរដ្ឋអាមេរិកនិងឡាអេស៊ីជាកិច្ចចាប់ផ្ដើមនៃជំនួបសវនកម្មឯកឧត្តមឧបនាយករដ្ឋមន្ត្រីប្រចាំការបានសម្ដែងនូវការគាំទ្រចំពោះគណៈមេធាវីនៃព្រះរាជាណាចក្រកម្ពុជាដែលបានរៀបចំសន្និសីទអន្តរជាតិក្រោមប្រធានបទការចែករំលែកឧត្តមមានវត្តដើម្បីផ្ដល់ជំនួយផ្នែកច្បាប់កាន់តែមានប្រសិទ្ធភាពនៅអាស៊ីក្នុងគោលបំណងលើកកម្ពស់ការយល់ដឹងអំពីសារៈសំខាន់នៃការផ្ដល់ជំនួយផ្នែកច្បាប់ប្រកបដោយសន្តិភាពយុត្តិធម៌សុខដុមរមនានិងចីរភាពបង្កើតជាថ្នាលសម្រាប់ការពិភាក្សាក្នុងចំណោមទូអង្គពាក់ព័ន្ធក្នុងការផ្ដល់ជំនួយផ្នែកច្បាប់ចែករំលែកឧត្តមមានវត្តពីតាមបណ្ដាយុត្តាធិការនិងវិស័យពាក់ព័ន្ធដើម្បីផ្ដល់ជំនួយផ្នែកច្បាប់កាន់តែមានប្រសិទ្ធភាពខ្ពស់នឹងរួមចំណែកដើម្បីអនុវត្តយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1របស់រាជរដ្ឋាភិបាលអាណត្តិទី7ឯកឧត្តមឧបនាយករដ្ឋមន្ត្រីប្រចាំការវង្សសីវិសុទ្ធបានមានប្រសាសន៍ថាបន្ទាប់ពីកិច្ចព្រមព្រៀងទីក្រុងប៉ារីសនៅឆ្នាំ1991ប្រទេសកម្ពុជាបានបង្កើតរាជាណាចក្រទី2ដែលជារបបរាជានិយមអាស្រ័យរដ្ឋធម្មនុញ្ញនិងប្រកាន់យកនូវទស្សនៈគ្រប់គ្រងរដ្ឋដោយយកច្បាប់ជាធំរបបប្រជាធិបតេយ្យនិងរបបទីផ្សារសេរីជាមូលដ្ឋាននៃការកសាងរដ្ឋនិងសង្គមមួយដែលមានសន្តិភាពពេញលេញយុត្តិធម៌សមធម៌វិបុលភាពព្រមទាំងផ្ដល់នូវការការពារសិទ្ធិនិងឱកាសស្មើគ្នាសម្រាប់ប្រជាជនគ្រប់រូបលើពីនេះទៀតឯកឧត្តមវង្សសីវិសុទ្ធក៏បានគូររំលេចផងដែរថារាជរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំដ៏ប៉ិនប្រសប់របស់សម្ដេចមហាបវរធិបតីនាយករដ្ឋមន្ត្រីបានចាត់ទុកការពង្រឹងនីតិរដ្ឋជារបៀបវារៈសំខាន់មួយនិងបានខិតខំប្រឹងប្រែងពង្រឹងការអនុវត្តច្បាប់និងពង្រឹងប្រព័ន្ធយុត្តិធម៌នៅព្រះរាជាណាចក្រកម្ពុជាដោយនៅក្នុងនោះរួមមានដូចជាការបង្កើតអាជ្ញាធរជាតិដោះស្រាយវិវាទក្រៅប្រព័ន្ធតុលាការគណៈកម្មាធិការដឹកនាំការកែតម្រង់ប្រព័ន្ធយុត្តិធម៌និងគណៈកម្មាធិការជាតិដឹកនាំការកែតម្រង់ច្បាប់ជាដើមជាការបង្ហាញនៅចក្ខុវិស័យទៅមុខសម្រាប់ការពង្រឹងការអនុវត្តច្បាប់ក្នុងប្រទេសកម្ពុជាក៏ដូចជាក្នុងតំបន់ឯកឧត្តមឧបនាយករដ្ឋមន្ត្រីប្រចាំការវង្សសីវិសុទ្ធបានគូបញ្ជាក់ថាអ្នកច្បាប់ទាំងអស់នៃប្រទេសកំពុងអភិវឌ្ឍមានកាតព្វកិច្ចសហការសិក្សាចែករំលែកបទពិសោធន៍និងធ្វើសកម្មនីយកម្មការយល់ដឹងអំពីទស្សនៈទាននិងចក្ខុវិស័យច្បាប់សំខាន់ៗដើម្បីយកមកអនុវត្តនៅក្នុងតំបន់និងក្នុងប្រទេសរៀងៗខ្លួនឲ្យសមស្របទៅនឹងបរិបទជាក់ស្ដែងនិងមានអំណោយផលក្នុងការបន្តពង្រឹង Rule of Law និងរបបប្រជាធិបតេយ្យដោយមិនគ្រាន់តែចម្លងប្រព័ន្ធច្បាប់ពីប្រទេសអភិវឌ្ឍនោះទេនៅក្នុងស្មារតីនេះឯកឧត្តមវង្សសីវិសុទ្ធបានចែករំលែកនៅធាតផ្សំមួយចំនួនដើម្បីពង្រឹង Rule of Law ដោយក្នុងនោះរួមមានច្បាប់ល្អសមរម្យនិងមានតម្លៃនៅក្នុងបរិបទជាក់ស្ដែងក្នុងប្រទេសប្រព័ន្ធយុត្តិធម៌ដែលល្អនិងគួរឲ្យជឿជាក់បានមានអ្នកអនុវត្តច្បាប់ល្អពីគ្រប់មជ្ឈដ្ឋាននិងមានការផ្ដល់ជំនួយផ្នែកច្បាប់នានាដល់ប្រជាជនក្រីក្រនិងងាយរងគ្រោះឬជួបការលំបាកធ្វើ
ធ្វើយ៉ាងណាឲ្យប្រជាជនទាំងអស់មានភាពស្មើគ្នាចំពោះមុខច្បាប់មិនត្រឹមតែប៉ុណ្ណោះអាយុដំអបនាយករដ្ឋមន្ត្រីប្រចាំការក៏បានសង្កត់ធ្ងន់លើភាពចាំបាច់ក្នុងការផ្សារភ្ជាប់ច្បាប់ជាមួយនឹងការអភិវឌ្ឍជាក់ស្ដែងដើម្បីធ្វើយ៉ាងណាឲ្យច្បាប់មានតម្លៃក្នុងការការពារផលប្រយោជន៍និងគ្រប់គ្រងដល់ប្រជាជននិងការអភិវឌ្ឍដែលក្នុងនោះច្បាប់មានមុខងារសំខាន់ក្នុងការកំណត់ប្រសិទ្ធភាពនៃស្ថាប័នសំខាន់ៗជាពិសេសស្ថាប័នទីផ្សារសេរីនិងរបបប្រជាធិបតេយ្យដែលជាមូលដ្ឋានសំខាន់សម្រាប់ការអភិវឌ្ឍជាមួយគ្នានេះដែរឯកឧត្តមឧបនាយករដ្ឋមន្ត្រីប្រចាំការវង្សសីវិសុទ្ធបានថ្លែងអំណរគុណដល់គណៈមេធាវីនៃព្រះរាជាណាចក្រកម្ពុជាដែលបានផ្ដល់នូវការការពារនិងប្រឹក្សាយោបល់ដល់ឥតគិតថ្លៃជូនដល់ប្រជាជនក្រីក្រនិងងាយរងគ្រោះកន្លងមកព្រមទាំងថ្លែងអំណរគុណដល់គណៈប្រតិភូមេធាវីអន្តរជាតិទាំងអស់ដែលបានអញ្ជើញមកចូលរួមសន្និសីទនៅប្រទេសកម្ពុជាដើម្បីចែករំលែកចំណេះដឹងនិងបទពិសោធន៍នានាពាក់ព័ន្ធនឹងការផ្ដល់ជំនួយផ្នែកច្បាប់ក្នុងនោះដែរឯកឧត្តមវង្សសីវិសុទ្ធសង្ឃឹមថាសន្និសីទអន្តរជាតិក្រោមប្រធានបទការចែករំលែកឧត្តមមានវត្តដើម្បីផ្ដល់ជំនួយផ្នែកច្បាប់កាន់តែមានប្រសិទ្ធភាពនៅអាស៊ីនិងដំណើរការប្រកបដោយរលូននឹងបានលើកទឹកចិត្តឲ្យគណៈប្រតិភូទាំងអស់បន្តផ្លាស់ប្តូរមតិយោបល់និងចក្ខុវិស័យនានាពាក់ព័ន្ធនឹងការកសាងប្រព័ន្ធច្បាប់ការកសាង Rule of Law និងការកសាងបណ្ដាញសហគមន៍អ្នកច្បាប់ដើម្បីចូលរួមសហការលើកកម្ពស់តម្លៃនៃច្បាប់ទាំងអស់គ្នា។